ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើនំបាយខ្ស៊ីខជូតញ៉ាំអញ្ចឹងណាបងប្អូនបងនិយាយពីស្នូខាងក្នុងវិញ lang ton la meuy តែម្ដងហើយសម្រាប់សបកនំខាងក្រៅវិញ lang ស្្អិតល្មួតរសជាតិវិញគឺឆ្ងាញ់តែម្ដងហើយចំពោះវិធីធ្វើវិញគឺងាយស្រួលខ្លាំងមែនតើលឿនងាយឆាប់បានញ៉ាំមែនតើហើយរសជាតិគឺឆ្ងាញ់តែម្ដងអញ្ចឹងសម្រាប់គ្រឿងផ្សំគឺខ្ញុំមានជាមួយនឹងដំឡូងស្វាយចំនួន3មើមអញ្ចឹងយើងក៏ចាប់ដាក់រៀបចំជាមួយនឹងដំឡូងរបស់យើងហ្នឹងដាក់ចំអីអញ្ចឹងណាបងប្អូនបន្ទាប់ពីចំអីរួចនឹងខ្ញុំក៏យកជាមួយនឹងដំឡូងហ្នឹងយកមកវាយឲ្យម៉ត់ហើយបន្តតាមស្ករចំនួន1ស្លាបព្រាបាយយើង ជាជាមួយនឹងម្សៅដំឡូងរបស់យើងជាមួយនឹងស្កររហូតដល់រលីជូរនេះហែបានយើងបន្ថែមជាមួយនឹងម្សៅអង្ករចំនួន1ស្លាបព្រាបាយទៀតចឹងណាបងប្អូនបន្ទាប់មកយើងក៏ធ្វើការវាយជាមួយនឹងម្សៅ របស់យើងជាមួយនឹងដំឡូងនឹងឲ្យសັບมอดចូលគ្នាល្អដើម្បីងាយស្រួលក្នុងការមូអញ្ចឹងណាបន្ទាប់ពីយើងបានវាយជាមួយនឹងម្សៅដំឡូងឲ្យយើងហើយយើងក៏ចាប់ដាក់ធ្វើការមូស្នូទៅដូចល្មមល្មមដើម្បីងាយស្រួលក្នុងការចិញ្អិនផងដែរឥឡូវនេះស្នូបានរៀបចំរួចរាល់ហើយអ្នកខ្ញុំក៏ចាប់ដាក់ធ្វើជាមួយនឹងសំបកนมវិញម្ដងហើយសម្រាប់សំបកนมគឺអ្នកខ្ញុំប្រើជាមួយនឹងម្សៅកកត្នោបចំនួន6ស្លាបព្រាបាយហើយនៅពេលដែលយើងវាយជាមួយនឹងសំបកนมហ្នឹងក៏យើងដាក់ជាមួយនឹងទឹកកាដៅបងប្អូនហើយ ចាប់រងទៅទាំងតង្កទីវៃសបតនំរបស់យើងរហូតដល់ឡើងរឹងម៉ែបនេះបន្តមកចាប់ផ្ដើមធ្វើកាមមុតែម្ដងនៅពេលដែលយើងមុនគឺយើងយកសបតនំរបស់យើងហ្នឹងមកមុឲ្យយើងដាក់ទំហំកម្រាស់ហ្នឹងឲ្យស្ដើងបំផុតចឹងណាដើម្បីនៅពេលដែលយើងចំអិនទៅគឺឆាប់ឆ្អិនចឹងណាបងប្អូនបន្តមកយើងយកស្នូមកដាក់កដាលហៃយើងចាប់ផ្ដើមបတ်បែបនេះធ្វើដូចនឹងខ្ញុំនៅក្នុងវីដេអូចឹងណា โอเคបន្ទាប់ពីយើងធ្វើកែនំរបស់យើងហើយនឹងខ្ញុំបន្ថែមជាមួយនឹងល្ងខ្មៅពីលឿនតិចតិចចឹងណានៅពេលដែលយើងយកទៅអាំងទៅធ្វើឲ្យនំរបស់យើងកាន់តែឆ្ងុយចឹងណាបងប្អូនទាំងអស់គ្នាចាឥឡូវនឹងខ្ញុំមួទៅនហើយទេប៉ុន្តែនឹងខ្ញុំចាប់បដាមដាក់អាំងមុនសិនដើម្បីកុំឲ្យខាត់ពេលនៅពេលដែលយើងដាក់អាំងចោលទៅ យញយកពេលហ្នឹងទៅមូបន្តទៀតចឹងណាបងប្អូនពេលដែលបងប្អូនយកนมមកដាក់អាំងហ្នឹងបងប្អូនប្រាស្លឹកចេកខាងក្រៅមកបងប្អូនហើយលាបព្រេងឲ្យរលោងរលោងតិចតើដើម្បី come ឲ្យសាច់นมរបស់យើងហ្នឹងស្្អិតជាប់ជាមួយនឹងស្លឹកចេកផងដែរហើយញោមអាំងលើកទី1ហ្នឹងបានប្រហែលជាតា7นมនេះទេចា៎ហើយនៅពេលដែលញោមអាំងហ្នឹងញោមប្រើរជាមួយនឹងសីតាណភាព200អង្សាហើយញោមញោមដាក់ជាមួយនឹងអឺ 6ទៅ7នាទីចាបន្ទាប់ពី6 7នាទីរួចហ្នឹងគឺនំរបស់យើងខាងហ្នឹងគឺចាប់ដើមគ្រៀមហើយឈ្ងុយយីអញ្ចឹងនាងខ្ញុំក៏ចាប់ដើមធ្វើការប្រែមួយ cm ទៀតអញ្ចឹងណាពួកឯងនៅពេលដែលអាំងហ្នឹងអឺវាឆ្អិនអត់ទាន់សាប់ល្អទេអញ្ចឹងយើងធ្វើការប្រែមួយ cm ទៀតហើយបន្ថែមនាទីអាំងបន្តទៀតអញ្ចឹងបងប្អូនចាអញ្ចឹងនៅពេលដែលប្រែរួចគឺនាងខ្ញុំដាក់អាំងម្ដងទៀត បាយជីកតង់5នាទីទៀតចឹងបងប្អូននៅពេលដែល5នាទីរួចរាល់ក៏យើងបើកนมមកนมរបស់យើងគឺចាប់ផ្ដើមក្រៀមតែម្ដងហើយនៅពេលដែលយើងបើកភ្លាមភ្លាមហ្នឹងគឺវារៀងឡើងប៉ោងចឹងណាបងប្អូនទាំងអស់គ្នាឥឡូវนมរបស់យើងມັນឆ្អិនຫມាត់មកសារហើយយើងក៏ចាប់ផ្ដើមដាក់អាំងបន្តបន្តរហូតដល់អស់តែម្ដងឥឡូវលទ្ធផលរបស់นมយើងក៏បានរួចរាល់ហើយដែររੂជាតិវិញគឺឈ្ងុយឆ្ងាញ់មែនទែនបងប្អូនអើយ ពូអីស្នូកខាងក្នុងវិញឡើងត្នលមើលយើងធ្វើចាញ់ពីដំឡូងបងប្អូនចាសម្រាប់ដំឡូងហ្នឹងគឺពេលដែលយើងញ៉ាំចូលទៅក្នុងមាត់ទៅឡើងត្នលត្នមើលហីសបោនំរបស់យើងហ្នឹងគឺឡើងស្អិតល្មួតមែនតើនៅពេលដែលយើងញ៉ាំចូលក្នុងមាត់ទៅរសជាតិវាបែបផ្អែមផ្អែម ឆ្ងាញ់មែនតែនបងប្អូនបងនិយាយទៅខ្ញុំឲ្យរ៉េត10ឬ10ម៉ងជាមួយនឹងนมនេះបងប្អូនអាចសាកល្បងធ្វើញ៉ាំបានរសជាតិវិញគឺអែមមែនតែនបងប្អូនអើយឆ្ងាញ់អូខេអញ្ចឹងវីដេអូធ្វើនំរបស់នាងខ្ញុំមានតែប៉ុណ្្នឹងទេកុំភ្លេចជួយ like និងជួយ follow page របស់នាងខ្ញុំម្នាក់មួយផងណាដើម្បីទទួលបានវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលាបាយបាយ